Bismillahirrahmanirrahim. Assalamualaikum warahmatullahi wabarakatuh. ទស្សនិកជនជាទីគោរពនិងជាទីមេត្រីវិលមកជួបផ្សាយជាថ្មីក្នុងវគ្គសិក្សាពិសេសនៃមជ្ឈមណ្ឌលព័ត៌មានមុស្លីមកម្ពុជាដែលមានខ្ញុំបាទណាស៊ីជាអ្នកសម្របសម្រួលនៅក្នុងកម្មវិធីនេះហើយក្នុងសប្តាហ៍នេះជាកិត្តិយសអញ្ជើញចូលរួមនៅក្នុងកម្មវិធីគឺលោកវិជ្ជបណ្ឌិតកូប្រូលីដែលជាប្រធាន clinic HBB ភ្នំពេញជា clinic បែបឥស្លាមមួយនៅក្នុងរាជធានីភ្នំពេញដូច្នេះកុំឲ្យខាតពេលវេលាយូរខ្ញុំសូមលោកលោកស្រីនៅនេះកញ្ញាជួបជាមួយលោកវិជ្ជបណ្ឌិតដូចតអាសឡាមអាឡៃគុំលោកវិជ្ជបណ្ឌិតបាទវ៉ាអាឡៃគុំសាឡាមរ៉ាមាតុលឡាហ៍វ៉ារ៉ាកាតុហ៍បាទសុខសប្បាយបាទឃើញបងប្អូនច្រើនណាស់ការងារនៅ clinic ផងអីផងបាទបាទដូចជាមានកម្មវិធីមនុស្សធម៌ឯផ្សេងផ្សេងទៀតយើងមានច្រើនយើងមានការងារនៅមន្ទីរពេទ្យផងហើយជាពិសេសយើងក៏មានក្រុមការងារស្ម័គ្រចិត្តបាទចាប់តាំងសហគមន៍អរគុណច្រើនបានផ្ដល់កិត្តិយសនៅថ្ងៃនេះទោះជាវល់ក៏ឆ្លៀតណាដើម្បីជាការផ្ដល់ព័ត៌មានដល់បងប្អូនដែលកំពុងទស្សនាផងលោកលោកស្រីនៃកញ្ញាទាំងអស់កាលពីលើកមុនយើងបានជួបជាមួយនឹងតំណាងនិស្សិតខ្មែរឥស្លាមដែលគាត់ជាតំណាងនិស្សិតរៀនពេទ្យណាបាទសាហាយើងជួបជាមួយលោករ៉ូលីផ្ទាល់ដែលស្ថិតនៅក្នុងបេតនិស្សិតនឹងដែរអញ្ចឹងចង់ដឹងថាតើលោកវិជ្ជបណ្ឌិតរៀនការនោះឆប់ចាំឆ្នាំណាហើយឯកទេសផ្នែកណាលោករ៉ូលីអាចជម្រាបដល់ប្រិមិត្តតិចបានទេបាទមុននឹងចូលសំណួរយើងជាដំបូងខ្ញុំសូមថ្លែងអំណរគុណដល់មជ្ឈមណ្ឌលមុស្លីមកម្ពុជាមជ្ឈមណ្ឌលព័ត៌មានមុស្លីមកម្ពុជាដែលបានផ្ដល់កិត្តិយសឲ្យរូបខ្ញុំបានចូលរួមនៅក្នុងកម្មវិធីជាលក្ខណៈផ្ដល់បទសម្ភាសន៍នៅថ្ងៃនេះខ្ញុំបាទមជ្ឈមណ្ឌលគប់រលីខ្ញុំបានបញ្ចប់ការសិក្សាថ្នាក់វិជ្ជាមណ្ឌលទូទៅនៅក្នុងឆ្នាំ2012បាទពីសាកលវិទ្យាល័យវិទ្យាសាស្ត្រសុខាភិបាលរាជធានីភ្នំពេញហើយបន្តមកខ្ញុំបានបន្តការសិក្សាថ្នាក់វិជ្ជាបណ្ឌិតឯកទេសផ្នែកវះកាត់ប្រព័ន្ធខួរក្បាលនិងឆ្អឹងខ្នងហើយអ៊ីនសាឡោះឆ្នាំនេះគឺជាឆ្នាំនៃការបញ្ចប់ការសិក្សាផងដែរបាទហើយខ្ញុំក៏បានបម្រើការនៅក្នុង clinic មួយនៅក្នុងរាជធានីភ្នំពេញដែល clinic នោះមានឈ្មោះថា clinic HBB ភ្នំពេញបាទបាទពីមុនមកបានបម្រើការងារនៅណាទេមុននឹងទទួលតំណែងជាវិទ្យា clinic នឹងបាទពីមុនមកហ្នឹងនៅពេលដែលខ្ញុំបានបញ្ចប់ការសិក្សាភ្លាមៗខ្ញុំបានទៅបម្រើការនៅមន្ទីរពេទ្យខេត្តរយៈពេលប្រហែលជាមួយឆ្នាំដែរបាទបន្ទាប់មកបាទគឺជាលក្ខណៈបម្រើការងារនៅមន្ទីរពេទ្យរដ្ឋបន្ទាប់មកខ្ញុំក៏បានបន្តការសិក្សាថ្នាក់វិជ្ជាមណ្ឌលឯកទេសហើយខ្ញុំក៏ចាប់ផ្ដើមបម្រើការងារនៅ clinic HBB បាទបាទលោកលោកស្រីនៃកញ្ញាពីដើមយើងតែងតែគិតថាមានយើងពិបាកនឹងរកមន្ទីរពេទ្យបាទអ៊ីស្លាមបាទប៉ុន្តែថ្ងៃនេះយើងបានជួបលោកប្រូលីដែលជាប្រធាន clinic ជា clinic មួយបែបឥស្លាមខ្ញុំអាចនិយាយអញ្ចឹងបានទេលោកបាទបាទបាទអញ្ចឹងតើខ្ញុំចង់ដឹងថា clinic នឹងមានដំណើរការនឹងចាប់ផ្ដើមតាំងពីឆ្នាំណាហើយបង្កើតឡើងដោយអ្នកណាអាចជម្រាបបានទេបាទជាការពិត clinic HBB ភ្នំពេញត្រូវបានដាក់សម្ពោធឲ្យប្រើប្រាស់នៅក្នុងខែមីនាឆ្នាំ2015ថ្មីថ្មីនេះបាទថ្មីថ្មីប្រហែលជារយៈពេលបានមួយឆ្នាំជាងដែល clinic នេះគឺជាការសហការគ្នារវាងក្រុមគ្រូពេទ្យនៃប្រទេសម៉ាឡេស៊ីជាមួយនឹងក្រុមគ្រូពេទ្យនៃព្រះរាជាណាចក្រកម្ពុជាយើងដែលមានរូបខ្ញុំបានជាតំណាងបាទហើយការបង្កើតនៅ clinic ឬក៏យើងប្រើពាក្យថាជាកន្លែងសម្រាប់ផ្ដល់នៅសេវាថែទាំសុខភាពនេះឡើងគឺក្នុងគោលបំណងដើម្បីកាត់បន្ថយនៅការលំបាកឬក៏ឧបសគ្គទាំងឡាយជាពិសេសគឺយើងផ្ដោតទៅលើសហគមន៍មូស្លីមផ្ទាល់តែម្ដងក្នុងការទទួលយកសេវាផ្នែកសុខាភិបាលនេះបាទនៅទីតាំងនៅណាដែរលោកចាំបាទទីតាំងគឺនៅក្នុងភូមិ4សង្កាត់ច្រាំងចម្រេះរាជធានីភ្នំពេញគឺនៅក្នុងតំបន់ច្រាំងចម្រេះតែម្ដងបាទបាទនៅច្រើនជាការចូលរួមបាទសម្រួលការងារដល់គាត់ដែរបាទបាទបាទលោកវិជ្ជមណ្ឌិតតើសប្ដាហ៍ថ្ងៃនេះ clinic របស់លោកមានបម្រើសេវាច្រើនហើយឬនៅឬក៏តំបានចាប់ផ្ដើមតើមានសេវាអីខ្លះហើយបាទដូចដែលបាទដូចដែលខ្ញុំបានជម្រាបពីខាងដើមថា clinic របស់យើងខ្ញុំគឺ
ចាប់ដំណើរការនៅក្នុងកំឡុងខែមីនាឆ្នាំ2015បាទហើយនៅក្នុងពេលនោះគឺយើងបានទទួលជាលក្ខណៈ license ពីក្រសួងសុខាភិបាលជាលក្ខណៈបន្ទប់ពិគ្រោះនិងព្យាបាលជំងឺអញ្ចឹងនៅក្នុងដំណើរការដែលចាប់ដំណើរការរយៈពេលមួយឆ្នាំនេះគឺសេវាកម្មធំធំរបស់យើងយើងផ្ដោតទៅលើការពិគ្រោះនិងព្យាបាលជំងឺជាលក្ខណៈទូទៅហើយយើងក៏មានសេវាកម្មតាមដានសុខភាពរបស់ស្ត្រីមានផ្ទៃពោះជាលក្ខណៈពិសេសបាទហើយក្រៅពីនឹងទៀតយើងក៏មានការរៀបចំនៃការចាក់វ៉ាក់សាំងការពិនិត្យសុខភាពជាប្រចាំរបស់បងប្អូនប្រជាពលរដ្ឋផងដែរបាទបាទអរគុណនេះជាសេវាក្នុងពេលបាទបាទប្រហែលនេះមានអេកូមានអីដូចយើងមានបាទយើងមានបំពាក់នៅម៉ាស៊ីនអេកូបាទយើងមានម៉ាស៊ីនឡាបូសម្រាប់ធ្វើការវិភាគឈាមមានបាទបាទបាទអលហិលឡាអលហិលឡាបាទពេលមួយឆ្នាំប៉ុន្តែអាចចាត់ទុកថាជា clinic មួយបាទអាចប្រកួតប្រជែងក្នុងចំណោម clinic ឯកជនអមាញ់មាញ់លោករូលីលោកចំណិតបានជំរាបថាបានទទួល license តើ license ហ្នឹងជាលក្ខណៈឯកជនជា clinic ឯកជនឬក៏ស្ថិតនៅក្រោមការគ្រប់គ្រងរបស់អង្គការណាមួយlicense ដែលយើងទទួលបានគឺជា license ជាលក្ខណៈឯកជនឯកជនបាទក៏ប៉ុន្តែគ្រាន់តែថាកន្លែងរបស់យើងខ្ញុំគឺយើងមានកិច្ចសហប្រតិបត្តិការជាមួយនឹងអង្គការដៃគូនៅប្រទេសម៉ាឡេស៊ីបាទភាគីម្ចាស់ជំនួយអញ្ចឹងមានន័យថា clinic នេះទទួលបានថវិកាមួយចំនួនពីអង្គការជាដៃគូនៅប្រទេសម៉ាឡេស៊ីបាទអញ្ចឹងបើមានការឧបត្ថម្ភអញ្ចឹងតើការព្យាបាលឬក៏ពិគ្រោះជំងឺអីហ្នឹងយើងយកកម្រៃសេវាពីអ្នកជំងឺទេឬក៏យ៉ាងបាទជាការពិតគោលបំណងរបស់យើងគ្រប់គ្នាយើងស្ទើរតែចង់និយាយថារាល់ការព្យាបាលទាំងអស់គឺយើង free មិនចឹងក៏ប៉ុន្តែនៅក្នុងទិសដៅយើងប្រើពាក្យថាដើម្បីធ្វើការអភិវឌ្ឍឲ្យមាននិរន្តរភាពយើងមិនអាចផ្ដល់ជូននៅការដោយមិនគិតថ្លៃ 100% បានទេបាទអញ្ចឹងនៅក្នុង clinic របស់យើងខ្ញុំគឺយើងធ្វើការបែងចែកអ្នកជំងឺអ្នកជំងឺប្រភេទលំដាប់ដែលគាត់មានជីវភាពខ្ពស់ជីវភាពមធ្យមហើយនៅក្នុងកម្រិតក្រីក្រអញ្ចឹងនៅពេលដែលអ្នកជំងឺគាត់មកកាន់ clinic របស់យើងខ្ញុំដោយផ្អែកទៅលើស្ថានភាពជាក់ស្ដែងប្រសិនបើអ្នកជំងឺនឹងគាត់ស្ថិតនៅក្នុងលំដាប់ទី1លំដាប់ទី2គាត់មានលទ្ធភាពបង់ប្រាក់គឺយើងតម្រូវឲ្យគាត់បង់ប្រាក់នៅក្នុងកម្រិតមួយដែលគាត់អាចទទួលយកបានប៉ុន្តែបើសិនជាអ្នកជំងឺនឹងគាត់មកពីគ្រួសារក្នុងស្ថានភាពក្រីក្រគឺយើងផ្ដល់ជូននៅការព្យាបាលការថែទាំដោយឥតគិតថ្លៃអញ្ចឹងមានកម្រិតចឹងណាបាទបាទនេះជាការចូលរួមកាត់បន្ថយភាពក្រីក្រដែរមានបាទបាទសឡាបាទសុខាភិបាលដោយសារយើងដឹងហើយថានៅក្នុងសហគមន៍ខ្មែរឥស្លាមយើងសប្តាហ៍ក៏មានបញ្ហាភាពក្រីក្រហ្នឹងជាពិសេសគឺការស្វែងរកការសេវាដោយឥតគិតថ្លៃចេះតែគ្រប់កន្លែងតែមានត្រឡប់មកវិញពាក់ព័ន្ធទៅនឹងសេវាកម្មឬក៏អ្វីដែលមានបម្រើផ្នែកសុខាភិបាលនៅក្នុង clinic លោកនេះតើកន្លងមកលោករយៈពេលក្នុងរយៈពេលនេះតើលោកសង្កេតថាសង្កេតឃើញថាអ្នកជំងឺបានមកពីគ្រោះច្រើនទេហើយបានហៅថាទុកចិត្តលើ clinic លោកយ៉ាងម៉េចហើយក្នុងរយៈពេលដែលលោកបានបំពេញការងារជាង1ឆ្នាំហើយបានដំណើរការនេះអរគុណឡាតាមរយៈការដាក់ឲ្យដំណើរការរយៈពេល1ឆ្នាំជាងនេះយើងសង្កេតឃើញថាពីមួយថ្ងៃទៅមួយថ្ងៃពីមួយខែទៅមួយខែកន្លែងរបស់យើង clinic របស់យើងគឺមានភាពកាន់តែមមាញឹកទៅមមាញឹកទៅមានន័យថាអ្នកជំងឺគាត់កាន់តែមានទំនុកចិត្តហើយបាទអរគុណឡាហើយដូច្នេះបានជានៅកំឡុងខែ7ខែកក្កដាប្រហែលខែមុននេះបាទយើងសម្រាប់សាងសង់នៅអាគារបន្ថែមទៀតសម្រាប់ធ្វើផ្នែកធ្វើជាផ្នែកសម្ភពនឹងរោគស្ត្រីដាច់ដោយឡែកបាទបាទហាមឡាយើងសង្ងេស្រួលណាដូចខ្ញុំបានលើកនៅក្នុងបទសម្ភាសន៍មុនថាបងប្អូនខ្មែរឥស្លាមយើងមួយចំនួនគាត់រៀងប្របាកជាពិសេសបងប្អូននារីបាទកាលណាគាត់ស្វែងរកសេវាសុខភាពនៅផ្នែកឯកជននៅខាងក្រៅគាត់រៀងប្របាកដោយសារទីមួយផ្នែក
ศาสนาพองในพองเนี่ยฮะเวลางานนี้ยังมีคลีนในแหล่งอิสลามไอ้อาธาโจร่วมความตรอไปปุ่งปุ่งริกในสังคมสังคมได้ที่การสำคัญสำหรับสังคมยันไรการช่วยสมรู้ดาวบางปอนรีดาวก่อนเตยชลองทะเลในปัวเป็นเตยปัวเชื่อจามีนนะบาดจึงมีนจึงมีนสิวาตามดานสตรีดิมกดมีนเตยปัวบาดอัลฮัมดุลิลลาฮ์นี่จีบังไฮปิการิจมรานบอกคลินิกตาตื่นเอาตื่นขมกจ้องปุ่งริแทนตีไทยจ้องไอคลินิกนั่งคลายจิมตีเปิดมวยปรากฏประจัยนั่งตีสายกับเนื้อจิตตื่นเอาตื่นอนาคตนักนองเปลดอกไลขมกนี่คือนักนองกำลังคายกุมแพะชนะปีปอนดอกปรำปีขมกนี่ยื่นหนึ่งบัดอินชาอัลลอฮ์ยื่นหนึ่งดะสมพดอัยประประเนื้ออากีพนายสมพบหนึ่งโรคสตรีในขนมนู้ยังมีบรรทบสำหรับทุกการสำราลยังมีบรรทบสำหรับทุกการแหวกแกลบยังมีอากีสำหรับเอาเนี่ยจมือสำราจิเลกนะมาไพบุญเมาจิตตื้อได้บรรทอตมุกเทียบคือยังหนึ่งขัดคำปรางปลายแอพิวอร์ดดับใบอคลายเตจิมุนติเปตทมบ่าทมมวยมีกรุบนายเตียงสังกุบันตอนเตียงภายในเวลาเป็นก่อยังเปริกตะลึภายในเสียงเสียงเตียนอินชาอัลลอฮ์ติดตั้งดำใส่ใส่ตีกลายไอ้ไอ้ปุ่งริกบ้านนะติดตั้งคือยังไอ้ปุ่งริกบ้านบ้านยังมีติดตั้งมีโครงนั่นคือที่สาขาที่ไอ้เตียงแกปุ่งริกสาขาติดตามแคดก่อจีก่อจีตึกได้อนาคตในขนมแกกำลังตึกได้รบเยอะในเปรย์ได้คลินิกไอ้โชได้ครูนไอ้บ้านมีในแทนหนึ่งเป็นมวยแดดยังมันปึ้งชมนุ้ยบอดเตยยังอินชาอัลลอฮ์ยังนั่งบังการสาขาเราบอกยังเนื้อตามสากลอิสลามทมทมเนื้อขนมปรีชินจักรกรรมจีโดยชินเนื้อดัมบอลแข่งกระจายแข่งกับปุ่งแชมป์แข่งตะบงคุ้มเนื้อแข่งกับโปรชินามแบบลูกโรลี่อัมบันมันลูกบอลสมริบองพ้นทางคลินิกนี้การล้างรอยกรองวิจัยรถกับกรุ๊ปแปดไว้เมย์ตาโลกบานตะตูลกาอาณิเยธาเนจุงเงืออาณิไตคลินิกนี่กูแปดคุ้มคุ้มเองตาจีปัญหาประชมสำหรับมาเตะสาธิณชนตาวิปปอลตะดาวไทยกอดมันจองแต่คลินิกในเตะสาเปิดคุ้มคุ้มเปย์บริษัทตาโลกยลเคยยังไม่ได้จิตตุสนาหรือบอลชาติทินกรุกรองในนั้นบ้างบัดเนเปย์ได้ยื่นจับดามดมนาคาดมบงบ้าปัญหาต่างอันนี้ยังจูบจราจูบจราจีบแซคือบองปอนจีบรอดได้กอดเมียนกำรัดจีบพิบมัดชมหายหนึ่งกำรัดได้ยังขู่มันเตะบ้านเลยยี่ร้อนบ้านเดี๋ยวถ้ากอดเมียนถ่ายการกบกรองก็เมียนจมเรือจราบ้านฉันเนเปย์ได้กอดมากันกลายยื่นกอดจูบคู่เป็ดเขมงจราบแตงไปจมเดือดแตงกลิ่นอุปถักกลิ่นไทยกากอดจูบเขมงจานจังจิตตุเตตุนกจัดระบกกอดนั่นคือกอดหักโดยเจียปุ่มเซอร์มีนดิเวียคือจีพอลบะมวยสมีบยืงขนมการปัญจุลการกอดขนมการนายนอมกอดแต่ตัวหนึ่งการปราบประทานมือหรือก็ยืงจังกอดตัวเยาว์นการชีบาลระบกยืงก็มาใต้อาทำได้หลายสายแต่การคัดคอมปรังปรายการบังหันเนื้อพิบสมอตรังชิมวยปุกอดยังแอดชิบาร์กอดบ้านยังปินจุลกอดหายยังชิบาร์บ้านขนมการในดัลยังเหมือนแอดชิบาร์บ้านยังบังหันแผลกอดหายยังเหมือนแอดชิบาร์กอดบ้านยังเป็นจุนกอดบังโตนายนอมกอดตะกลายในกอดแอดตะบ้านอาทำละโดยเด็กชิมันจุมเรียปีขังเลยจังท่ายังจับดามีนพิบรูวอลจานปีมขายเติมแค่ทำละบาการตกชัดคือจับดามีนจับดามีนตุ่มนกชัดจับจุ่มหมดโลกประชามัดในขนมรีทันีขนมปิ้งหรือก็ตามลาคลีนเล็กมือจุ่มนู้นธรรมดาต่างจากมีนนะมาทาคลีนิกนี้ไอเกตเต้ขนาดนี้อุดพอทามีนคลีนิกมุ้ยก็ไอเกตเต้ภายในจะอังมาทาเนี่ยได้ชื่อภายในจะอังนึกคิดแต่รอแต่คลีนิกหนึ่งสำหรับคลีนิกจะบอกโลกระหดมาเราไปนี่ตาอาจับตกทามีนไซปิเซ็ตหรือก็จะไอเกตเต้นามุ้ยได้มาทาเกตเธอชื่อไอคือเธอรอบ HBB ตามีนกับน็อตชิโก้ได้แต่ประเทศได้ซาแต่โดยเด็กชมบานชมรีปีขังดามจังท่ายืงนเปได้ยืงจับนาบดมนาแกดมโบนั่นคือยืงดมนาแกชีคนไล่ปีกรุ่นชีบานชมือตูเตอร์โดยฉะนั้นยืงอัดตอนมีนกับน็อตท่าไอกระเตนามวยเอา
ពិតប្រកបថាបាទនៅឡើយទេប៉ុន្តែទៅអនាគតយើងផ្ដោតជាសំខាន់ទៅលើ maternity មានន័យថាខាងសម្ភពហើយនឹងរោគស្ត្រីហើយដូច្នេះបានជាយើងធ្វើការសាងសង់អគារបន្ថែមហើយបុគ្គលិករបស់យើងទាំងអស់នៅក្នុងមន្ទីរពេទ្យហ្នឹងក៏យើងត្រៀមនឹងបញ្ជូនគាត់យកទៅបណ្ដាលបណ្ដាលបន្តនៅប្រទេសជិតខាងមានប្រទេសម៉ាឡេស៊ីសិង្ហបុរីនិងថៃឡែនដែលយើងរៀបចំជូនពួកគាត់បាទបាទបាទរហូតមកដល់ពេលថ្ងៃនេះមានវិជ្ជាមណ្ឌលប្រមាណអ្នកហើយនៅប្រចាំការយើងសប្ដាហ៍យើងមានវិជ្ជាមណ្ឌលចំនួន7អ្នកនៅក្នុងនោះយើងមានវិជ្ជាមណ្ឌល2អ្នកដែលធ្វើការជាលក្ខណៈពេញម៉ោងហើយ5អ្នកទៀតគាត់ធ្វើការជាលក្ខណៈ on call បាទបាទចន្លោះចល័តបាទបាទត្រូវការគាត់បាទបាទចែកវិញគ្នាបាទហើយវិជ្ជាមណ្ឌលទាំងអស់សុទ្ធតែនៅក្នុងស្រុកនោះបាទវិជ្ជាមណ្ឌលទាំងអស់គឺបម្រើការងារនៅក្នុងមន្ទីរពេទ្យបាទនៅក្នុងស្រុកលោកវិជ្ជាមណ្ឌលតាមពិតរឿងនេះត្រូវសួរច្រើនក៏ប៉ុន្តែខ្ញុំគិតថាដោយសារពេលវេលាផងហើយព័ត៌មានសំខាន់សំខាន់ដល់ដល់ចំផ្ដោះជូនប្រិយមិត្តតែប៉ុន្តែនៅ clinic ហាក់ដូចជាគ្រប់គ្រាន់មួយចំនួនដែរបាទលោកអសរិមនិងកញ្ញាថាចង់ជួបផ្ទាល់ឬក៏ចង់ស្គាល់ clinic នឹងផ្ទាល់ដូចមួយគឺនៅភូមិ4ណាបាទភូមិ4សង្កាត់ច្រាំងចំរេះខណ្ឌសេកការីនេះភ្នំពេញបាទស្រួលរទេនៅតំបន់ខ្មែរស្លាងចាមបាទស្រួលរទី8គេស្គាល់ HBB ណាបាទ HBB អញ្ចឹងដោយសារពេលវេលាខ្ញុំសំបញ្ចប់សំណួរពាក់ព័ន្ធទៅនឹង clinic នេះតែប៉ុណ្ណេះប៉ុន្តែចង់ដឹងជាទស្សនៈលោកផ្ទាល់បាទពាក់ព័ន្ធទៅនឹងវិស័យសុខាភិបាលនៅក្នុងសហគមន៍ខ្មែរឥស្លាមដោយសារថាផ្នែកធនធានមនុស្សពាក់ព័ន្ធទៅនឹងវិស័យសុខាភិបាលដោយលោកលោកស្រីនិងកញ្ញាបានស្ដាប់ឬក៏ទស្សនាការសម្ភាសន៍លើកមុនជាមួយនឹងតំណាងនិស្សិតក៏បានជួយផ្ដល់ថាគ្មានការរីចម្រើនសម្រាប់លោកផ្ទាល់គិតយ៉ាងម៉េចដែរនៅក្នុងវិស័យសុខាភិបាលដែលសារឃើញមានសមាគមអង្គការច្រើនបានធ្វើការងារពាក់ព័ន្ធទៅនឹងមនុស្សធម៌ហើយក៏មានអង្គការមួយចំនួនក៏ធ្វើការពាក់ព័ន្ធទៅនឹងវិស័យសុខាភិបាលនេះដែរគ្រាន់តែគាត់ធ្វើសកម្មភាពដូចជាការចែកថ្នាំដោយឥតគិតថ្លៃផ្នែកសុខភាពមួយថ្ងៃពេញពីរថ្ងៃសម្រាប់លោកដែលជាប្រធានគ្លីនិកផងជាអ្នកដែលធ្វើការងារផ្នែកវិស័យសុខាភិបាលហ្នឹងជាទស្សនៈលោកយល់ឃើញថាការងារទាំងអស់ហ្នឹងជាការចាំបាច់ទេហើយស្អីដែលជាបញ្ហាអតិភិបនៅក្នុងវិស័យនេះលោកបាទជាថ្មីម្ដងទៀតខ្ញុំសូមថ្លែងអំណរគុណដល់មជ្ឈមណ្ឌលព័ត៌មានមូស្លីមកម្ពុជាសម្រាប់កិច្ចសម្ភារនៅថ្ងៃនេះហើយខ្ញុំយល់ថាវាពិតជាមានសារៈសំខាន់មែនតើអរគុណតាមពិតទៅមិនថាសម្រាប់សហគមន៍ខ្មែរស្លាមឬក៏សហគមន៍ជនជាតិចិនខ្មែរឬក៏ខ្មែរទូទៅទេការយកចិត្តទុកដាក់ទៅលើការថែទាំសុខភាពនេះគឺមានសារៈសំខាន់ណាស់បាទគឺមានសារៈសំខាន់ដូចគ្នាគ្រាន់តែថាសម្រាប់សហគមន៍ខ្មែរអ៊ីស្លាមគាត់មានលក្ខណៈដាច់ដោយឡែកគាត់មានតម្រូវការលើសពីប្រជាជនទូទៅតម្រូវការលើសយ៉ាងម៉េចឧទាហរណ៍ថានៅពេលដែលគាត់ចង់ទៅមន្ទីរពេទ្យគាត់ចង់នាំប្រពន្ធគាត់ទៅមន្ទីរពេទ្យគឺគាត់គិតតែគាត់អត់ដឹងថានៅពេលដែលទៅនឹងអ្នកណាជាអ្នកពិនិត្យប្រពន្ធគាត់អោរ៉ាត់នឹងយ៉ាងម៉េចហើយគាត់អាចផ្សាយបង្គំនឹងយ៉ាងម៉េចគាត់មានរបស់ដែលហាឡាល់ឬក៏យ៉ាងម៉េចអញ្ចឹងការងារទាំងអស់ហ្នឹងឯងដែលធ្វើឲ្យបាទរៀងលើសជាងប្រជាជនទូទៅបន្តិចហើយហេតុផលទាំងអស់ហ្នឹងឯងដែលធ្វើឲ្យជារនាំងប្រជាជនមួយចំនួនគាត់ឈឺគាត់អត់ទៅពេទ្យទេរហូតដល់គាត់ធ្ងន់ដោយសារហេតុផលមួយចំនួនខាងលើហ្នឹងបាទដូច្នេះការយកចិត្តទុកដាក់ទៅលើការថែទាំសុខភាពសម្រាប់សហគមន៍អ៊ីស្លាមគឺមានសារៈសំខាន់ណាស់ហើយការងារនេះខ្ញុំគិតថាគឺជាតួនាទីរបស់យើងទាំងអស់គ្នាដែលត្រូវធ្វើហើយឆ្លៀតក្នុងឱកាសនេះខ្ញុំសូមចូលរួមជាមួយនឹងបណ្ដាអង្គការសមាគមផ្សេងៗដែលកំពុងតែបម្រើការនៅក្នុងផ្នែកមនុស្សធម៌នៅក្នុងព្រះរាជាណាចក្រកម្ពុជាគឺខ្ញុំសូមលើកទឹកចិត្តឲ្យពួកគាត់ធ្វើការងាកមកគិតអំពីបញ្ហាជាការបង្កើតនៅ clinic ឬក៏ជាយើងហៅថាជាមណ្ឌលសុខភាពនៅក្នុងសហគមន៍មូស្លីមផ្ទាល់តែម្ដងទោះបីជាអង្គការឬក៏សមាគមរបស់គាត់នឹងមិនមែនជាអង្គការដែលធ្វើការងារទៅលើសុខាភិបាលហ្នឹងក៏ដោយប៉ុន្តែខ្ញុំគិតថាគាត់នៅតែអាចសហការជាមួយនឹងឧទាហរណ៍យើងមានវិជ្ជាមណ្ឌលបាទជើងរៀនបាទនិស្សិតបាទមាននិស្សិតយើងអាចធ្វើកិច្ចការងារទាំងអស់បានបាទ
អរគុណច្រើនជាថ្មីម្ដងទៀតខ្ញុំក៏សូមអរគុណដែរដល់លោកវិចមដិតកោប្រូលីជាប្រធាន Clinage HBB ក្នុងពេញដែលបានផ្ដល់កិត្តិយសចូលរួមផ្ទាល់នៅក្នុងកិច្ចសម្ភារពិសេសនេះហើយជាពិសេសមកដល់ Studio Camp ផ្ទាល់តែម្ដងសង្ឃឹមថាអ្វីដែលជាការចូលរួមចំណាយរបស់លោកបានជាប្រយោជន៍ដល់ក្នុងការកសាងសហគមន៍ឬជាប្រតិជីវិតទាំងមូលហើយជាពិសេសជូនពរដល់ដំណើរការណា Clinic ឲ្យមានការរីកចម្រើនហើយសូមពីវនីយដល់បងប្អូនទាំងអស់តាគាំទ្រទាំងអស់គ្នាដោយសារការចូលរួមគាំទ្រពីបងប្អូនទាំងអស់អាចដំណើរការរត់តាប្រសើរហើយមានការធំទៀតខ្លាំងជាមន្ទីរពេទ្យមួយដែលមានបម្រើសេវាផ្សេងផ្សេងតទៅទៀតអញ្ចឹងក៏សូមអរគុណដែរដល់ទស្សនិកជនដែលកំពុងតាមដានតាមបណ្ដាញសង្គម Facebook ក៏ដូចជា YouTube ណាទាំងអស់សូមអរគុណសម្រាប់ការគាំទ្រតាមដាននៅក្នុងកម្មវិធីនៃ Channel ព័ត៌មានមួយស្រុកកម្ពុជាជូនពរលោកលោកស្រីអ្នកកញ្ញាទាំងអស់ជួបតែសេចក្តីសុខបងប្អូនគ្នាជួបគ្នានៅក្នុងកម្មវិធីលើកក្រោយ Assalamualaikum warahmatullahi wabarakatuh